នេះភូមិមិនមកមកកោកាងារធំអញ្ចឹងអាយខ្ញុំវាយដឹងគេគ្រប់គ្នាមើលមកថាមិនអត់បើបងឯងខ្ញុំឆ្លើយនឹងសំណួរខ្ញុំអញ្ចឹងទៀតហើយខ្ញុំឈប់ធ្វើការនៅដល់ហ្នឹងហើយហាក់អារាត្រីគាត់ខ្ញុំស្អីគេនឹងក៏ខ្ញុំអត់មានតទូគាត់ត្រូវអីណាខ្ញុំចាំធ្វើការងារជាមួយនឹងនាយកគ្រប់ក្រុមស្អីងក់ងល់ច្រើនអញ្ចឹងហ៎តែយើងជាប់កិច្ចសន្យាការងារជាមួយនឹងខ្ញុំហើយជាប់កិច្ចសន្យាលក្ខខណ្ឌទី1ជាមួយនឹងខ្ញុំដែរចង់ចេញទៅស្រួលស្រួលអញ្ចឹងហ៎អូហមហាមាត់ញ៉ៃឯណោះញុស្មានតែជប់កាតក៏មិនចេញពីមាត់ឯតាតែមិនបានមកឯបកកកាងារធំអញ្ចឹងឲ្យខ្ញុំខ្ញុំធ្វើមិនបានលើយើងគឺជាវិធីការនៅទីនេះខ្ញុំមិនដឹងទៅដល់ស្រ័យខ្លួនឯងទៅ